យកប៊ូស្ត្រង់ទៅដាក់លក់ដោយយកមាសប៉ុនដងទុំចូលផ្ទះ Boostrong Power Plus Power to Win ជីវិតប្តីប្រពន្ធមានកូន12នាក់តស៊ូប្តីកម្មករសំណង់ប្រពន្ធខ្ចីលុយបងថ្លៃ20ម៉ឺនរៀលគាត់60ម៉ឺនរៀលដាក់លក់ចាប់ហួយឆ្លៀតយកប៊ូស្ត្រង់ដាក់លក់ឃើញប៊ូស្ត្រង់ត្រជាក់ទំនងឆ្ងាញ់ពេកទ្រាំមិនបានដាក់ចិត្តគោះផឹកមួយកំប៉ុងក៏ត្រូវរង្វាន់ឡានមួយគ្រឿងភ្លាមបងស្រីឈ្មោះកែនសុខុននៅភូមិត្រពាំងកណ្ដាលឃុំមើនជ័យស្រុករំដួលខេត្តស្វាយរៀងបានគោះក្រវល់កំប៉ុងប៊ូស្ត្រង់ត្រូវរង្វាន់ឡាន Sport ថ្មីខ្លាញ់គោមួយគ្រឿងពីក្រុមហ៊ុនប៊ូស្ត្រង់បងស្រីថាដំបូងមើលក្រវល់មួយផ្លែតមិនចាប់អារម្មណ៍បំរុងបោះក្រវល់ចោលស្មានតែមិនត្រូវក៏លើកប៊ូស្ត្រង់កំប៉ុងត្រជាក់ដាក់អស់កន្លះកំប៉ុងរួចក៏មើលក្រវល់កំប៉ុងម្ដងទៀតទើបដឹងថាមានរូបឡាន Sport មួយគ្រឿងភ្លាមៗនោះគាត់មានអារម្មណ៍ដូចជាញ័រដៃតិចក៏ស្រែកហៅប្តីនិងអ្នកជិតខាងជួយមើលទើបដឹងថាពិតជារូបរង្វាន់ឡានថ្មីពិតប្រាកដមែនគាត់បានបន្តទៀតថារាល់ថ្ងៃឃើញតែគេផុសថាប៊ូស្ត្រង់ឆ្ងាញ់ហើយមានរង្វាន់ច្រើនគាត់ក៏មិនចាប់អារម្មណ៍ទេតែពេលឃើញប៊ូស្ត្រង់ត្រជាក់ក៏នឹកឃើញទំនងឆ្ងាញ់មែនដល់ឥឡូវត្រូវឡានខ្លួនឯងអញ្ចឹងទៀតទើបដឹងថាប៊ូស្ត្រង់មានរង្វាន់ច្រើនពិតមែនStrong Power Plus. Power to win.